រឿងកំសាន្តខ្លីដែលសម្ដែងនៅក្រុមកំប្លែង CTN ដូច្នេះសូមសម្លេងផ្ទះដៃអបអរសាទរនិងទស្សនាកំសាន្តទាំងអស់គ្នាបាទ អាយុចិត្តមែនតែនៅតែក្មេងអាយុចិត្តគត់តែមើលផ្លែកបិតទៅអូយសស្ញាតចឹងបានថាវាបាបាឥឡូវខ្លួនវាអត់មិនត្រឹមតែអត់ទេវាក្រទៀតខំតាដាបតដួសតាដាបតដួសដើម្បីរលុយរកាក់នឹងឲ្យកូនបានរៀនទល់តែចប់ហោះតែធ្វើអីទេដីតែស៊ីម៉ែវានោះខំទៅលក់ដូរចឹងបានលុយតិចតួចខ្សែផ្សំចឹងទៅអូយយាយប៉ែអើយឯងបាទនឹងទៅឯណាឯងតិចធ្លាក់សួតចឹងបានថាតើឡើងមកក្អកបានដឹងថាឯងនឹងវាចាស់ណាវ៉ាវវ៉ាវអាហេអីគេមើលខោតាមពីជំនាន់74ណាចាស់ចាស់ចឹងហើយវាទៅណាមកណាចូលចំណោមចោះខ្ញុំប្រាប់ឯងខ្ញុំទិញអាលីអូរឹបអត់ព្រមរឹបទេតាតាតាធ្វើអញ្ចឹងចាប់ផ្ដើមឯងក្តៅខ្លួនណាលេបចូលឯប៉ែអើយលេបចូលទេបាទកូនមួយណែខ្ញុំអាណិតឪវាឯងណារាល់ថ្ងៃណាធ្វើជាឪពុកគេខ្ញុំក៏ជាម្ដាយគេខំប្រឹងរាល់ថ្ងៃនេះដើម្បីកូនឲ្យវារៀនចេះដឹងកុំឲ្យវាល្ងឹតល្ងងដូចយើងនេះទាំងពីរអ្នកនេះឲ្យវារៀនចេះដឹងទៅដល់តែពេលយើងចាស់ទៅនេះវានឹងជួយយើងវិញហើយខ្ញុំក៏គិតចឹងដែរចឹងបានតាដាបតដួសឲ្យកូនរលុយរកាក់ដើម្បីទៅរៀនបន្តនៅពេញនោះចេះតែឆ្ងល់ឯងដឹងថាអញ្ចឹងដែរប៉ុណ្ណាខ្ញុំឆ្ងល់ឯងឈរចឹងអត់ញ័រទេបើយ៉ាតែរៀងដើរញ័រញ័រញ័រថៃបានញ័រញ័រដោយពេលញ័រដោយពេលអ្ម៉េចណាយីប៉ែហ៎ឲ្យឆ្កែព្រុសព្រុសមិនផ្ទះយើងហេហេចុះអូតិចមានភ្ញៀវមកទេដឹងហ៎អឺណាគេអូអូទៅតាអឺមកបាយបាយអមកអឺអាហាហាអើយតាក់ស៊ីខ្ញុំធ្វើលេងទេតាមពិតណាបាទប្រពន្ធលបងឯងកើតពីកមុំស៊ីដាច់គេហ្មងស្អាតណាមកស្គាល់តហើយខ្ញុំប្រាប់អាកាលហ្នឹងខ្ញុំទៅតាមផ្លូវទៅតាមច្បាប់ដែរតាកាលហ្នឹងខ្ញុំស្រឡាញ់តាណែណែគេអ្នកស្រុកអ្នកភូមិគេហៅខ្ញុំតាមមីសេល្មេទេស្អាតដូចតួអាដេញស្អីហ្វីលីពីននោះហ្នឹងហើយហាត់តែគូគេណាហ្នឹងហើយរួចខ្ញុំឯនេះមិននិយាយទេកាលពីកំឡោះខ្ញុំតាមស្រឡាញ់បាត់មុខអត់បានទេប្រពន្ធលបងឯងហ្នឹងណាមិនប៉ុន្តែសំណាងឯងដែលអត់បានខ្ញុំមកបើបានខ្ញុំងាប់បាត់ហើយមិនបានខ្ញុំងាប់ប្រពន្ធខ្ញុំ3ងាប់ទាំងអស់អូចឹងតាឯងកាយ៉ៅកលាច់មិនមែនកលាច់ទេអានឹងវាគេហៅថាធម្មជាតិខ្ញុំបានប្រពន្ធចេះថ្នមឥឡូវហ្នឹងថាឲ្យប្រមូលលុយប្រមូលកាក់លក់គោលក់អំពេលក់ដីស្រែអស់ហើយអូយល្អណាស់ទៅរៀនហ្នឹងហើយមានតែកូនយើងកុំឲ្យល្ងឹតល្ងងដូចយើងណាកូនខ្ញុំបញ្ជូនទៅបំពេញអស់ហើយ ខ្ញុំនឹងខ្ញុំអញ្ចឹងដែរនោះឲ្យរៀបចំអីវ៉ាន់ហើយអញ្ចឹងសម្រាប់ចិត្តឲ្យកូនទៅបន្តការសិក្សានៅអំពេញណានៅពេញឲ្យវាខ្ញុំខ្ញុំទៅមើលអានាងតិចមើលមើលមើលអានាងអឺអានាងរៀបចំហើយនៅកូនណាអានាងណាអាហើយណែចេញនោះវ៉ៃណាអាក្រូចវាមកតាមនេះវិញអីក៏អីអីមិនក្រូច ហើយក៏ដល់ថ្នាក់ហ្នឹងហើយកូន ងន់អោ មួយអាបាទថាទៅពេញថ្ងៃហ្នឹងហ៎ បាទ អឺខំសិក្សារៀនសូត្រណាកូនណាដើម្បីម្ដាយឪពុកណែលក់តកួនណាបេះតាំងពីផ្កាស្នោផ្កាតាយោងចេកដើម្បីឲ្យក្មួយឯងទៅរៀនតិចម៉ែឪខំយ៉ាងហ្នឹងឯងក្មួយឯងទៅ មានផ្កាតាយោងចេកដែរ ខ្ញុំច្រឡំ ឯងទៅភ្នំពេញទៅសិក្សាហ្នឹងខំរៀនណាកូន បាទឪ ទៅយកចិត្តទុកដាក់កុំធ្វើដូចឪកិច្ចតាសាលាដែលចូលទេ បាទឪខ្ញុំដឹងថាឪពីក្មេងមកអត់កំណើតទេនិយាយគាត់ធ្លាប់និយាយប្រាប់ អញវាមានកំណើតដែរក៏ប៉ុន្តែវាទៅវាមិនរួច ខ្ញុំផ្ដាំផ្ញើកូនម្ដង បាទម៉ែ និយាយទៅ កូនណាម៉ែខំណាស់ខំដើម្បីកូនអញ្ចឹងហើយកូនត្រូវតបស្នងសងគុណម្ដាយវិញដោយការខិតខំរៀនសូត្រណាកូនណាកុំយកអាការដែលខិតខំរបស់ឪពុកម្ដាយទៅដើរលេងអត់ប្រយោជន៍ បាទម៉ែ ខំរៀនណាកូនណាម៉ែសង្ឃឹមលើកូន ម៉ែខ្ញុំលាម៉ែហើយ តែចុះកូន ក្រូចអាឈៀងទៅផ្ទះទៅផ្ទះពូទៅយកអង្គកន្លះម៉ាវទៅណា បាទ អ៊ំជួយបានណាប៉ុណ្ណឹងឯងតាមលទ្ធភាពណា ខ្ញុំលាពូ អឺទៅសប្បាយតាក្មួយតា អមរៀនណាកូន បាទពូអាសាចេញចូលមើលម៉ែពុកខ្ញុំផង អត់អីទេចាំពូចេញចូលណាចិត្តខាងទេទៅមើលភ្នែកអី កូនបានប៉ុណ្ណឹង ទៅកូន ចាំម៉ែខំរកលុយផ្ញើទៅណាកូន អីចែកកូនទេ ឯណាកូន វាតែទឹកភ្លេច អូយ អាណៃកូនទៅរៀនយកចំណេះយំមើលតាកូននឹងឡើងប្រាស់នៅពៀនមកតា ទៅហើយវា ផឹកតែក្រោយ ដោយការខិតខំប្រឹងប្រែងរបស់ឪពុកម្ដាយក្រូចធ្វើឲ្យក្រូចរៀនចប់មានតម្រេះវិជ្ជា មានប្រពន្ធមានកូន មានទ្រព្យសម្បត្តិដ៏ស្ដុកស្ដំក៏បានយកលោកឪពុកអ្នកម្ដាយទៅនៅជាមួយ15ឆ្នាំកន្លងផុតទៅ អូយធ្វើអង្គរៈ អីអា ធ្វើអង្គរៈគេមិនស្រួលប្រហែលទេអើ យអីថៃឯង បំណងល្អចង់ជួយគេឲ្យផុតទុក្ខបែរជាមករងគ្រោះខ្លួនឯងណា មើលមើលមើលអីទៅត្រូវស្អីមក ហ៎ ត្រូវស្អីមក អាថ្ងៃម្សិលមិញហ្នឹងអញចេញពីផ្ទះមេក្រូចទៅហ្នឹង អើថៃ អញជិះម៉ូតូតាមផ្លូវវឹងទៅអញឃើញភ្លើងលហុយជុកលើដំបូលផ្ទះគេ អូឆេះផ្ទះគេអី អើឆេះហ្នឹងអញឆ្ងល់មិនអត់មានឃើញមនុស្សណាមកជួយអញខំបើកម៉ូតូទៅអត់ឈប់បាយទទួលពឹបអញរត់ទៅជួយគេហ្នឹង ឯងល្អភ្លើងចេះទៅជួយពលរដ្ឋគេគេហៅមនុស្សល្អ អញដងទឹកឡើងចាក់លើដំបូលដងទឹកឡើងចាក់លើដំបូលចាក់ចាក់ចាក់លុត អាលុតមកលុតចុះមកក្រោមមកម្ចាស់ផ្ទះគេសើយើងហ្មង មានតែសើស្អីម្ចាស់ផ្ទះគេវាយអញហ្នឹងហើយ វាមិនដែរជួយពលរដ្ឋនៅវាយទៀតទេ អើបើទៅពលរដ្ឋឡគេហី អូអាឡអត់នេះ អើឡអត់ហ្នឹងទៅពលរដ្ឋឡអត់គេមានណាមានណាអរគុណមានណាឲ្យកំដាប់ដៃ អញអញឃើញអង្គរៈគេយើងយើងមិនអង្គរៈអឺលោកក្រូចអឺអញឃើញអង្គរៈគេកាន់កំភ្លើងខ្លីអ្នកដើមអ្នកដើម អើអង្គរៈតើមានកំភ្លើងហ្នឹងมันការពារទៅវាសុវត្ថិភាព កំភ្លើងខ្លីបាញ់នេះបាញ់បានប៉ុន្មានគ្រាប់យ៉ាងណា6គ្រាប់អស់ហើយ ហេកំភ្លើងអញតែ2គ្រាប់អញបាញ់បានយូរណា អញមានមួយដើមដែរ ហ៎ អញមានមួយដើមដែរ អញដឹងឯងមានកំភ្លើងវែងហ្មង អោមួយឯងទេមិន អាវែងហ្នឹងបាញ់បានឆ្ងាយដែរ មិនកំភ្លើងទេ ហ៎ អញមានមួយដើមដែរតែនេះ អីអានេះកុំដកទៅពីផ្ទះនេះហើយចូលមកធ្វើអី អើយកអញអ្នកជូតឡានតា អូអើអើយគឺអង្គរៈគេតែកាន់ចឹងចឹងមិនមានហេតុការអីឯងទប់ទល់មិនបាន អញយកអានឹងរុកភ្នែក អានេះឥឡូវយើងដូចថាពេលវេលាតែលោកប្រុសមកអត់ឃើញយើងពីរនេះអត់បានណាតោះតោះរៀបចំកៅអីឲ្យលោកប្រុសរៀបចំកន្លែងកៅអីឲ្យតាមលោកប្រុសមកអត់មានកន្លែងរឿងឡើយ ថាបានកូនមានស្ដុកដំបានហូបចុកគ្រប់គ្រាន់លូរតវេលាចឹងបានថាឯងវាធ្វើអីលេងកើតពឹងកម្លាំងកូន មិនដូចកម្លាំងខ្លួនឯងទេមិនចង់តែស្អប់មិនចង់រស់ទេឯង អញអើយកុំស្រែកលឺពេកខេងលោវាមកវាស្ដីឲ្យទៀត អើយឯងចលៀនលំបាំងមើលកើវាថាឲ្យទៅទិញខ្លួនឯងសាថ្មីចន្លោះលឹកហើយអាឡាដើរទៅដល់អើយអាកូនកាត់ទៅញ៉ាំងអើយវាខុសពេលឯងគិត ណែក្មួយអាក្មួយក្មួយ បាទអ៊ំអ៊ំមានសួរអ៊ំ អឺណែ ទៅយកតុកមកនេះ កូនកូន ធំ កូនអ៊ំមកនៅក្មួយកូនអ៊ំមកនៅណែឯងខិតប៉ុណ្ណេះមកគេមោនគេស្ដីឲ្យថាយើងនឹងអង្គុយអត់របៀបទៀតឥឡូវហើយមក បាទ ថាមក កូនឯងបាត់អូននៅឯងមើលអូអញនឹងស្មានអញនេះឯង អេអញដាក់ឆ្ងាយ មកឯងទឹកអា បាទ ដល់ពេលបាយនៅអា អូ ចិត្តដល់ហើយអ៊ំ ចាំលោកប្រុសមកសិនអ៊ំ អូជំរាបសួរ មនាងណា ចាពុក អឺថ្ងៃហ្នឹងចង់ហូបទឹកក្លុកមកទេនាង ថ្ងៃណាតនាងខ្ញុំនាំពួកឯងទៅហូបហើយឥឡូវខ្ញុំរវល់ណា ណែ ទ្រាំតកុងហ្នឹង50ដងហើយយាយ ហើយមិនការរៀនសូត្រមិនដែរកូនមានអីម៉ែធម្មតារៀនបកែខំរៀន ណាកូននាង អា អានាង បង ហឺលកូន អានាងណា អឺនេះកូនអោហើយ ណែអានាងកូន បងអង្គុយនេះមកបងតាអង្គុយ ណែ អ៊ំអ៊ំអ៊ំកុំដើរញ៉ៃញ៉ៃអ៊ំ បងអង្គុយមកបងអង្គុយ អឺយាយអឺ យាយអង្គុយនេះមួយខ្ញុំមកយាយ ចង្រិតណាចង្រិត ណែណែណែ ចង្រិតយើងទិញវា5គីឡូ អឺអឺ ទិញចង្រិត5គីឡូបងហ៎ ព្រោះអីមានភ្ញៀវកំងយកតែផ្លូវទេ លក់ផ្លូវចង្រិតទៅទេបងតែគេលក់លក់ទាំងមូលណា អូខេបាទ កូនកូនកូនណា ម៉ែហេវមកកូនម៉ែចង់ឲ្យកូនឯងហ្នឹងទិញអីបបមសាមជោគមួយចានមកកូនម៉ែឃ្លាន បាទអីខ្ញុំរៀបចំឲ្យម៉ែ អឺ កូន ឡូ ក៏អើយអញ តែបងខ្ញុំជួយនិយាយមួយអី ទិញ ណែកូនទិញឥឡូវម៉ែឃ្លានណាកូន ហ្នឹងហើយទិញឥឡូវ ទិញឥឡូវគេពុកទិញឥឡូវ ណាទិញនំប៉័ងនំប៉័ងឃ្លាន ទិញជ្រូកអាំង ម៉ែចង់ហូបបបរបប អាំងយកវា8ជ្រូកមក អឺឆ្អឹងជំនីកូនឆ្ងាញ់ អត់ទេយកតែកញ្ចក់ឯង អូយក8ជ្រូកគាត់ទិញកញ្ចក់ 8ជ្រូកយកតែកញ្ចក់ តែបានយកកញ្ចក់ធ្វើអី បាទណាយកទុកអេសល្មាស់ណាអឺអូខេអូខេ អានាងអានាងម៉ែហេវកូនហេវ ម៉ែ បងបងគេតែមកទៀតណា ខ្ញុំមានភ្ញៀវខ្ញុំមានភ្ញៀវ ទៅណាកូន ខ្ញុំមានភ្ញៀវខ្ញុំមានភ្ញៀវ តែម៉ែហេវណាកូនឲ្យម៉ែហូបសិនទៅ ចាំខ្ញុំរួចរាល់សិនម៉ែឯងកុំបាន ចាំតិចទៀតគង់ឲ្យបានទេម៉ែ កូនណា ឪប្តីខ្ញុំមានភ្ញៀវ លៀបនំប៉័ងណាកូនអញចង់ហូបនំប៉័ងណា អ៊ំអ៊ំ អើយអើយចាំ ជួយជួយអ៊ំទៅអ៊ំជួយជួយទៅអ៊ំ ភ្ញៀវគាត់មកភ្ញៀវគាត់មក ភ្ញៀវពីណាមកបង អូកណែភ្ញៀវ ណាគេមកតា អូ អ៊ំអ៊ំអត់ទី អូភ្ញៀវចេញពីផ្ទះ ពូមានសួរពូសួរចុះខាង អ៊ំតោះ អូ Hello អឺ Hi អឺបានន័យថាគាត់គាត់មិនចង់ នេះគាត់អត់ចេះនិយាយខ្មែរបងអូគាត់អត់ចេះនិយាយខ្មែរ ឥឡូវកូនឯងទៅក្រោយសិនប៉ានិយាយការងារផ្លែសិនណា កូនទៅមើលសភៅក្រោយទៅកូនណោះមកវិញ អូនឯងដូចគ្នា អឺទឹកទេ ពុកពុកមកទៅមកខ្ញុំពុក ណែណែ ខ្ញុំដល់ពុកពុកពុក អញថ្វាគុំភ្ញៀវកូនអញឲ្យដឹង ពុកពុកមកទៅមួយខ្ញុំពុកមកពុកអញណាប្តីខ្ញុំក៏ទទួលភ្ញៀវពុកមកមកទៅមួយខ្ញុំទៅ Sorry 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 យីតោះពុកតោះពុកតោះពុកតោះ ស្វាគមន៍ សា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  អឺគាត់គាត់ចង់និយាយថាម៉េចខ្ញុំសុំទោសសុំទោស អឺគាត់ថាគាត់មិនត្រូវការប្រជុំដោយមានគ្នាច្រើនរញ៉េរញ៉ៃវាប៉ះពាល់ដល់ស្ថានភាពនៃការប្រជុំ អើអើអូ下你是哥哥嘛？说啊， អញច្រឡំ下 你是哥，你小妹老票啊，就班的。 ชัว ជួយជួយ你是哥哥អង្គុយមក你是哥 ชัวណាชัวจ้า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  វ៉ាជីជីអាបងនេះឲ្យជួយសម្អាតឲ្យគេស្អាតគាត់ ចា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  បាទ អង្គុយ អរគុណ 是的 អូ 是 អឺអាចនិយាយពួកខ្ញុំនិយាយអត់កើតដោយសារតាប់គ្នាអត់បាន 是大家是妈的我主公妈呢是 អឺគាត់គឺជាប្រធានក្រុមហ៊ុនមួយយ៉ាងធំនៅប្រទេសក្រៅ អូ គាត់មកស្រុកខ្មែរនេះគាត់បើកក្រុមហ៊ុនមួយគឺក្រុមហ៊ុនធានារ៉ាប់រងព្រហ្មចារី ចាម៉ាណាក៏ ប្លែកថ្មីអត់ដែលឮ បាទគឺថាក្រុមហ៊ុននេះមានធានាទាំងមនុស្សប្រុសនិងមនុស្សស្រី អូ ចាប់ពីអាយុ16ឆ្នាំរហូតដល់អាយុ153ឆ្នាំធានាឲ្យស៊ីរហូតប៉ុន្តែតម្លៃវាខុសគ្នា អូតម្លៃមិនដែរបាទ គឺថាតម្លៃគិតទៅតាមចរិតបើចរិតសភាពរៀបសាររុំទុំនឹងបងឲ្យខាងក្រុមហ៊ុនខ្ញុំមួយខែតែ5000លុយខ្មែរតែប៉ុណ្ណោះ អូ តែបើសិនជាកូនរបស់លោកចរិតលក្ខណៈរឿងរលែមឬមួយក៏ហាច់អាហ្នឹងបងជូនក្រុមហ៊ុនខ្ញុំក្នុងមួយខែតម្លៃ100,000លុយខ្មែរ អូចាប់អារម្មណ៍ បាទ អេស្មារទីស្វារីស្មា What's the money? កូននេះស្មារតីស្មារតី បរទេសគេចូលធ្វើចរិតប្លែកៗ គាត់ថាក្រុមហ៊ុននេះគឺថាធានាសុវត្ថិភាពជូនកូនប្រុសស្រីរបស់លោកមិនឲ្យបាត់បង់នៅព្រហ្មចារីគឺថាគាត់មានគឺថាប្រព័ន្ធ GPS តាមដានរាល់សកម្មភាពរបស់កូនលោកនឹងមានអាវការពាររាងកាយលីអូដែកប្រើសោសលិចជាពិសេសគឺមានប្រព័ន្ធកាយណប់ កាយណប់ អរណាបាទខ្ញុំចាប់អារម្មណ៍ជាមួយក្រុមហ៊ុនរបស់លោក ហើយមួយទៀតហ្នឹងគឺគាត់មានបើកក្រុមហ៊ុនធំមួយទៀតគឺក្រុមហ៊ុនធានារ៉ាប់រងចំពោះសាកសព អូខេរាល់សាកសពដែលស្លាប់ទៅគឺញាតិសន្តានរបស់ខាងលោកមិនបាច់ព្រួយបារម្ភទេគឺខាងក្រុមហ៊ុនខ្ញុំទទួលរ៉ាប់រងទាំងអស់គឺខាងបងញាតិសន្តានគាត់ថាសប្បាយចិត្តចោះអត់អីទេ អូល្អល្អណាស់ Just just very very good ទៅមកទៅ អូខេខ្ញុំនឹងទទួលយកនៅក្រុមហ៊ុនរបស់លោកមកធ្វើការរកស៊ីជាមួយនឹងក្រុមហ៊ុនរបស់ខ្ញុំ អឺស៊ីគាត់មិនស៊ីគេហៅឡាឡាស៊ីវ៉ាន់គាត់កុកកុកយ៉ាងដុំដុំនេះមួយម៉ាំងមួយម៉ាំងស៊ីគាត់ដាក់ខិតទីចូលអាសឡាគាត់នេះជីអញចង់ដង ស៊ីវ៉ាន់មិនបានស៊ីគូបាស៊ីឡាស៊ូចាតោវ៉ា វាយខ្លាំងខ្លាំងពេកខ្លាចបាក់ ស៊ូចា ស៊ីចាអស៊ី ស៊ូចាអេស្តបា បាទអរគុណ ចា អរគុណ ចាស៊ីគាត់ទាំង ឃើញពេលឃើញគាត់ផ្លែផ្លែខ្ញុំដូចមានអារម្មណ៍ថាចង់សើច ចាំពិតពូជពងពងតកោគាត់ហ្នឹងគឺកាត់ពូជស្វាដូច្នេះកាយវិការគាត់ទូទៅគាត់វិញស៊ីគាត់ស៊ីកា ស៊ីចា ស៊ីស៊ីស៊ីគាត់ អរគុណអឺខ្ញុំជម្រាបលាអញ្ចឹងការងារនេះបើសិនជាលោកត្រូវការខាងក្រុមហ៊ុនខ្ញុំទៅចូលរួមសហការគ្នាគឺតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំបាទតែម្ដង បាទអរគុណអរគុណច្រើនណាបាទជើញខ្ញុំខ្ញុំជូនដំណើរ OK goodbye បាទផ្លូវខាងនេះផ្លូវខាងនេះបាទខាងនោះចូលផ្ទះខ្ញុំទេបាទជើញ បាទហាវិញស្រួលអាស៊ី អរគុណណា សឹងមិនរួចទេនេះអើយហេវណាស់លោកអើយ ឯងឃើញកូនមានថាយើងបានហូបបបោទីបញ្ចប់គ្រាន់តែនំប៉័ងមួយឯងលៀនមួយខែហើយកូនអត់មានទិញអើពើយើងទេម៉ែវាអើយខុសខុសស្រឡះកាលនៅកាលយើងនៅក្រខ្ញុំគិតថាបានកូនមានមុខមានមាត់មានការងារធ្វើយើងបានស្រួលបានហូបឆ្ងាញ់តែមិនចូលចិត្តទេម៉ែវាឲ្យតែកូនមានសុភមង្គល ស្លាប់ទៅក៏បាត់ប្តីចិត្តកូនម្ដាយម្ដាយសង្ឃឹមថាកូននឹងចិញ្ចឹមម៉ែវិញម៉ែខំប្រឹងទាំងត្រដាបត្រដួសដើម្បីជួយកូនឲ្យកូនមានអនាគតល្អមិនឲ្យលំបាកដូចម៉ែចុះហេតុអីក៏កូនតបស្នងសងគុណមកម្ដាយយ៉ាងនេះយាវពលឺមកឯងអើយគេមិនអោយគេស្គាល់យើងទេទៅណាមកណាឯងនឹងខំទៅរាក់ទាក់គេគេដាញ់យើងដូចសត្វដូចធាតឯងខ្ញុំវិលមុខខ្លាំងណាស់ខ្ញុំហែងណាស់ឯងជួយខ្ញុំផងអាយអើយខ្ញុំល្ងិតមុខណាស់ឯងក៏ឃ្លានណាស់ដែរអើយកូនកូនមានម្ដាយជួយម្ដាយផងកូននៅណាអើយម៉ែវាខ្ញុំមើលអីលេខឃើញហើយម៉ែវាឯងយ៉ាងម៉េចឲ្យឯងអើយយាយវាអើយយាយវាខ្ញុំវាឃ្លានណាស់យាយវាខ្ញុំព្រោះហៅដែរឯងរនលំប៉ាំងខ្ញុំបានមកកណ្ដាត់មកក៏ខ្ញុំអោចិត្តដែរខ្ញុំវិលមុខណាស់យាយអើយពុទ្ធោប្តីសម្លាញ់ឯងមិនក៏ឆាស្លាប់ចោលខ្ញុំឯងអីឡូឡាមែនអ៊ំអ៊ំអ៊ំមានរឿងអីឡូឡាមែនអ៊ំអញមាននាំគ្នាងាប់អស់លីចឹងសម្រាប់លក់បាត់អអ៊ំអេឆាប់ងាប់មកអ៊ំអ៊ំអ៊ំអើយលោកប្រុសលោកប្រុសលោកប្រុសលោកស្រីអូយអ៊ំងាប់មកនេះអូយបងអើយអូថៃហើយបាទគាត់អត់មានថៃទេអ៊ំគាត់ណាស្លាប់ទេពុទ្ធោអើយលបងស្លាប់ហើយហៅខ្ញុំមកហូបតែឥឡូវស្លាប់ទេម៉ែយាយថងបងទឹកអើយទឹកហើយជួយឯងមកហើយស្លាប់ប៉ុណ្ណានេះភ្លើអានេះ មកអើយបងបងឯងចង់ហូបអីម៉ែអាមកពុទ្ធោបងបងស្លាប់បាត់មាត់អត់ចិត្តទេបងអើយម៉ែបងយាយកូនកូនឯងទៅរកទិញអីមកឲ្យពុកម៉ែហូបតើតើកូនតើកូនបងម៉ែទៅខាងនោះអូយបងហើយបងអើយម៉ែស្លាប់អង្គុយម៉ែបងបងឯងចង់ហូបអីបងឯងនិយាយមកហេតុអីក៏បាត់មាត់ម៉ែម៉ែចង់ហូបអីយកមកកូនយកមកកូនខ្ញុំសិតតែចង់ឃ្លាននេះឃ្លាននោះម៉ែម៉ែយកម៉ែណាបងបងណាបងហូបបងហូបបងតែនេះតែស្ដាប់ម៉ែហូបម៉ែតែហេហេហេស្ដាប់ពូការគាត់នៅរស់ឃ្លានសឡនេះឃ្លានសឡនោះឃ្លាននំប៉័ងក្មួយឯងទាំងពីរអ្នកនឹងមិនដែលទិញបំពេញចិត្តគាត់ទេដល់តែគាត់ស្លាប់ហើយក្មួយយកនំប៉័ងមកបញ្ញុកមាត់ខ្មោចណាងើបមកហូបតែធ្វើឯងគិតចាណាមើលខ្ញុំវល់រវល់ពេកហ្នឹងអត់កូនខ្ញុំថាឃ្លានទឹកកឡុកទឹកកឡុកឃ្លានបាច់ឆែវនំបញ្ចុកវាទិញមកឲ្យខ្ញុំហើយខ្ញុំក្រជាក្មួយឯងផងកូនខ្ញុំខុសហើយពុកម៉ែចាំខ្ញុំធ្វើបុណ្យឧទ្ទិសកុសលឲ្យពុកម៉ែបានញឹកញាប់ណាអរគុណហើយពូណាតើឥឡូវរៀបចំកម្មវិធីបុណ្យសពរៀបចំកម្មវិធីបុណ្យធ្វើម៉េចបើវាខុសទៅហើយធ្វើម៉េចក៏វានេះដែរម៉ែងើបម៉ែចប់ហើយតើអើមើលអើងើបមកចប់ហើយអើបាទអរគុណរឿងកំឡែងខ្លីសិនមកចប់ឧបត្ថម្ភធំដោយស្រាផែនដីផ្សំពីយិនសិនសម្រាប់បើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅសហការឧបត្ថម្ភដោយនំស្រួយសញ្ញា SB ស្រួយឆ្ងាញ់